ខ្ញុំឃើញ YouTube ឲ្យតែធัวណាគេនិយាយអាលោមលោមចិត្តហ្នឹងអាស្ដាប់យកដេកលក់ហ្នឹងសបោអ្នកស្ដាប់កុំគិតច្រើនចេះអញ្ចោះទៅរឿងហ្នឹងវាគង់តែអញ្ចេះអញ្ចោះអាលោមលោមហ្នឹងមិនបាច់ធัวព្រះក៏គេចេះនិយាយដែរតែធัวព្រះគឺធัวអាកាត់ផាំងផាំងហ្មងអញ្ចឹងគឺជាធัวចម្រើនបញ្ញាមិនមែនលោមឲ្យដេកលក់ទេលោមឲ្យដេកលក់រឿងហ្នឹងប៉ះរឿងមួយទៀតវាលេខដេកលេខលក់ទៅហើយចាស់ចាស់ស្ដាប់ធัวអត់ឡើងថ្នាក់ទេឧទាហរណ៍ថាធ្វើបុណ្យកឋិនចង់ស្ដាប់អីញោមចង់ដឹងកឋិនបានអានិសង្សអីឆ្នាំក្រោយទៅទេអាហ្នឹងទៀតទេឆ្នាំក្រោយ20ឆ្នាំក្រោយទៅទេអាហ្នឹងទៀតមានសំណួរសួរលោកគ្រូមួយទៀតលោកគ្រូតើយើងអាចគ្រប់គ្រងចិត្តយើងបែបណាដោយយើងអាចផ្ដោតថាកុំឲ្យថារបស់ហ្នឹងជារបស់អញនេះជារបស់អញនោះជារបស់អញយើងឲ្យដោះលែងអាជារបស់អញហ្នឹងបានណាលោកគ្រូសប្ងៃធ្វើអីចិញ្ចឹមជីវិតខ្ញុំកាលណាធ្វើការរដ្ឋធ្វើការងាររដ្ឋកណាមុននឹងធ្វើការងាររដ្ឋយើងបានរៀនសូត្រទេរៀនអីលោកគ្រូចង់និយាយរៀនសូត្ររៀនសូត្រអក្សររៀនសូត្ររៀនលោកគ្រូរៀនចារៀនពីទូចដល់ធំហ្នឹងដូចគ្នាចង់គ្រប់គ្រងចិត្តរៀនពីចិត្តចាហើយបើមិនរៀនពីវាទេកុំទៅគ្រប់គ្រងវាវាប្រកាច់លើសដើមអូអញ្ចឹងត្រូវតែរៀនណាដោយប្អូនវិញមិនខ្លួនអញមិនអញហ្នឹងហើយហើយបើមិនមែនយើងហូតទៅពេទ្យធ្វើអីអាហ្នឹងតែមិនស្គាល់វាអញ្ចឹងហើយលទ្ធផលមកអញ្ចឹងចាអញ្ចឹងណាចាសំណាងល្អយើងមានមគ្គុទ្ទេសមួយដ៏ល្អគឺព្រះរាមាភិព្រះអង្គឲ្យមកគ្រប់គ្រងតាហ្នឹងគ្រប់គ្រងអាហ្នឹងបានគឺចប់រឿងចប់រឿងត្រឹមតែគ្រប់គ្រងចិត្តហើយយើងអត់មេរៀនដើម្បីគ្រប់គ្រងចិត្តយើងដើររត់តែគ្រូប៉ាកែគ្រូទាំងអស់ហ្នឹងមានហាងឆេងដោយសារតែយើងហ្នឹងហើយយើងទាំងអស់គ្នានេះទាំងអស់គ្នាទម្រាំបានធ្វើកិច្ចការងារចិញ្ចឹមជីវិតបានមកប៉ុណ្ណេះយើងឆ្លងកាត់ការសិក្សារៀនសូត្រច្រើនណាស់មែនទេបើទោះជាមិនមែនវិជ្ជាក្នុងសាលាទាំងស្រុងក៏សិក្សាបទពិសោធន៍ខាងក្រៅស្ដាប់គេស្ដាប់ឯងដល់ច្រើនទៀតពិសោធន៍ផ្ទាល់ខ្លះអីខ្លះដើម្បីអីមិនដើម្បីដោះស្រាយជីវិតហ្នឹងឲ្យវាប្រសើរឡើងឲ្យវាស្រួលឡើងប៉ុន្តែជាអភ័ព្វរបស់យើងគឺអវិជ្ជាផ្លូវចិត្តដែលពុទ្ធប្រាប់ឡើងត្រង់ប្រេងយើងអត់បានរៀនអញ្ចឹងណាបាទហើយដល់មិនបានរៀនយើងមើលទោះបីតែបើកឡានអត់ license គេមិនអោយបើកផងអញ្ចឹងហ្នឹងហើយទោះតែរៀនហើយការគ្រប់គ្រងរឿងខាងក្រៅមានមនុស្សជាច្រើនអាចរៀនឆាប់ចេះឆាប់យល់ប៉ុន្តែដល់ចិត្តនេះមានរូបទេចិត្តយើងមានរូបទេចិត្តមានរូបទេចិត្តហ្នឹងអត់រូបទេហើយអារបស់អត់រូបនេះតទេទៅគ្រប់គ្រងល្មិចបើអត់រូបផងនេះបើអត់រូបប្រមុនទៅគ្រប់គ្រងមិនមែនទេទោះបីយើងស្ដាប់ធัวអមអមលោមលោមខ្ញុំឃើញ YouTube ឲ្យតែធัวណាគេនិយាយអាលោមលោមចិត្តហ្នឹងអាស្ដាប់យកដេកលក់ហ្នឹងសបោអ្នកស្ដាប់កុំគិតច្រើនចេះអញ្ចោះទៅរឿងហ្នឹងវាគង់តែអញ្ចេះអញ្ចោះអាលោមលោមហ្នឹងមិនបាច់ធัวព្រះក៏គេចេះនិយាយដែរតែធัวព្រះគឺធัวអាកាត់ផាំងផាំងហ្មងអញ្ចឹងគឺជាធัวចម្រើនបញ្ញាមិនមែនលោមឲ្យដេកលក់ទេលោមឲ្យដេកលក់រឿងហ្នឹងប៉ះរឿងមួយទៀតវាលេខដេកលេខលក់ទៅហើយតែបើសិនជាសិក្សាឲ្យចំចំណុចវាទោះរឿង100រឿងក៏វាតែប៉ុណ្ណឹងវាអត់មានអីលើសហ្នឹងហ្នឹងហើយអញ្ចឹងស្ដាប់ធម៌ឲ្យកើតបញ្ញាក៏ដូចគ្នាដែរយើងមើលតាមបុណ្យតាមអីសួរយាយខ្ញុំនៅក្នុងស្ថាប័នពុទ្ធសាសនានោះឡើងជាង30ឆ្នាំខ្ញុំដឹងថាចាស់ចាស់ស្ដាប់ធម៌អត់ឡើងថ្នាក់ទេឧទាហរណ៍ថាធ្វើបុណ្យកឋិនចង់ស្ដាប់អីញោមចង់ដឹងកឋិនបានអានិសង្សអីឆ្នាំក្រោយទៅទេអាហ្នឹងទៀតទេឆ្នាំក្រោយ20ឆ្នាំក្រោយទៅទេអាហ្នឹងទៀតទេឃើញវាអត់មានបានជាមេរៀនអីសម្រាប់អនុវត្តពុទ្ធដែលប្រោសយើងនោះគឺមិននិយាយរឿងយើងដើម្បីឲ្យយើងកើតបញ្ញាដោះស្រាយបញ្ហាដែលវាមកតាមហ្នឹងតាមហ្នឹងហ្នឹងហើយបាទអញ្ចឹងឆ្លើយយ៉ាងម៉េចថាត្រូវធ្វើម៉េចនោះថាចេះតែបានប៉ុន្តែឧបមាដែលយើងអត់ដែលបើកយន្តហោះតើធ្វើយ៉ាងណាដើម្បីបើកយន្តហោះបានគេថាទៅជាថាទៅកាច់អានេះកាច់អានោះជាថាទៅប៉ុន្តែទម្រាំតែបើកយន្តហោះបានត្រូវរៀនច្រើនទេច្រើនហ្នឹងហើយប៉ុន្តែពេលគេរៀនតាមលំដាប់ដោយតិចម្ដងតិចម្ដងតិចម្ដងដល់វគ្គហ្នឹងគេចេះបើកឯងចេះដូចគ្នាអញ្ចឹងដែរហើយបើមិនរៀនពីចិត្តហ្នឹងទេកុំសង្ឃឹមទៅបដៅចិត្តទៅ ដូចយើងទៅចាប់កូនគោដែលអត់មានខ្សែអត់មានកន្លោះវាធាក់រត់វាធាក់យើងទៀតចិត្តនឹងអញ្ចឹងកាន់តែចាប់វាកាន់តែពិបាកប៉ុន្តែដល់យល់ពីវាអត់ពិបាកចាប់ទេដូចគេយល់ពីគោអញ្ចឹងខ្ញុំគោកាចមិនក៏ដោយក៏ខ្ញុំអាចជិះគោបានដែរមកវាអីខ្ញុំស្គាល់គោគោកាចមិនក៏ខ្ញុំជិះវាបានដែរជិះហែលទឹកជិះលើគោកជិះកំបោលមកវាយើងដឹងវាហើយសារយើងអ្នកនៅក្រុងឲ្យទៅរៀនជិះគោធ្លាក់មែនទេបាទអញ្ចឹងទៅរៀនណាហើយរៀនយ៉ាងណាអ្នកសួរបងបងយើងអ្នករៀនមុនមុនអីហ្នឹងថារៀនពីណាហើយហើយកុំគិតថារៀនដើម្បីត្រួតត្រងពុទ្ធសាសនាកុំមកយកតែមខ្ពើមកុំនិយាយខ្មាស់គេអីណាមិនតន់ដឹងអីឯងអ្នកត្រួតត្រងពុទ្ធសាសនាត្រួតត្រងតែចិត្តខ្លួនឯងកុំអោយតែកើតទុកមិនតន់បានផងអញ្ចឹងណាថារៀនអត់មានដើម្បីអ្នកណាទេដើម្បីខ្លួនយើងនឹងមកអានឹងទៅយើងមានឆន្ទៈក្នុងការរៀន។